បាទសូមមកគ្របនឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបទឆានែលបា EP បើសិនបាជាទីមេត្រីសូមមកជួយចុចប៊ូតុងបា Subscribe បាក៏ដោយជាជួយចុចប៊ូតុងបា Like និង Share ដើម្បីទទួលបាននេះបាអត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូនដែរបាទគឺហោរាសាស្ត្រប្រចាំថ្ងៃបាទដែលត្រូវជាមួយនឹងបើថ្ងៃបើអង្គារត្រូវនៅថ្ងៃទី12បើខែធ្នូឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបាទចុកចិត្តរិស្ស័យរបស់ខ្លួនតើតើ នារថ្ងៃអង្គារត្រូវនឹងថ្ងៃទី12ខែធ្នូឆ្នាំ2023នេះលោកនាងនឹងមានឌួងចិត្តរិស័យបាទឡើងឬក៏ធ្លាក់ស្រុតចុះឬក៏ប្រែប្រួលយ៉ាងណានោះបាទសូមពុកម៉ែបងប្អូនក៏ដូចជាបទសន្និការចន្ទបាទមកទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសា ដូចតតេបាបើយើងបើក្រឡេកមើលបាគឺក្បួនបាយយាមក្រឡាបាតកតងជាមួយនឹងក្បួនយាមក្រឡានេះផងដែរគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរថាតានីថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2023នេះ លោកនេះគួតចេញដំណើចំទៅវេលាណាមួយដែលជិះទៅវេលាល្អដែលជិះទៅវេលាលៀបវេលាជ័យវេលាមៀវេលាប្រះបានដោយសារតែបើថ្ងៃអង្គារវេលាពេលព្រឹកចាប់ពីម៉ោងបើគឺ6:00ដល់ម៉ោងគឺ8:24នាទីបើគឺជិះទៅវេលាបាសេរី សម្រាប់ពេលពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាបើຕົកសោកដោយឡាយចម្ពោះពេលបើថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីបើគឺជាពេលវេលាលៀបជ័យហើយសម្រាប់ពេលរសីលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាបើគ្រោះថ្នាក់ និងសម្រាប <trendy> ់ពេលល <mail bottle> <Yiga, Gloria. radas -igue> so, <I> ្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាធម្មតាបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការបាពិនិត្យមើលបាក្បួនបាយាមក្រឡានាថ្ងៃយ៉ាងគៀននេះបានបែងចែកនៅពេលវេលាល្អល្អគ្រូចាពេលវេលាដែលលោកអ្នកបាស័កសមក្នុងការចេញដំណើរផងដែរបាទ អញ្ចឹងចំពោះពេលវេលាល្អៗនោះរួមមានបាទគឺនៅពេលបើថ្ងៃត្រង់គឺនៅពេលបើគឺប្រាក់ក៏ជាបាទគឺនៅពេលបាទល្ងាចផងដែរយើងឃើញថាសម្រាប់ពេលវេលាទាំងបបីនេះលោកអ្នកអាចបើធ្វើការបើគឺបើជ្រើសរើសបើចេញណໍາដល់បើយកពេលវេលាណាមួយក៏បានដែរបើក្នុងការចេញណໍາដល់ រឿងអីគឺស័ក្តិសិង្ហតែជាពេលវេលាដែលអាចបើឲ្យលោកអ្នកហ្នឹងគឺមានលៀបមានជ័យមានសេចក្តីសុខចម្រើនបាទលោកគ្រូសូមធ្វើការបញ្ជាក់បន្តិចប្រសិនបើលោកអ្នកចង់បាននៅផ្លែផ្កាខ្លាំងឬក៏កេហៅថាមានលៀបសំនាងខ្លាំងនាថ្ងៃអា ng គារនេះគឺមានតែពេលបាត់ថ្ងៃត្រង់តែប៉ុណ្ណោះគឺចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីបាទ អញ្ចឹងទាំងនេះគឺជាពេលវេលាល្អល្អបើយើងបកមកមើលពេលវេលាដែលมันល្អវិញសម្រាប់បើថ្ងៃបើអង្គារនេះបើយើងឃើញថាចំពោះពេលវេលាมันល្អនោះរួមមានគឺនៅពេលពេញពន្លឺក៏ជានៅពេលបារោសៀលបាទសម្រាប់ពេលវេលាទាំងបើគឺបើປີនេះផងដែរបើគឺអាចនាំនៅគ្រួសារឬជិះនាំនៅរឿងដែលมันល្អដែលធ្វើឲ្យលោកអ្នកហ្នឹង ពីពិបាកក្នុងការទបតលបាទក៏ជាពិបាកក្នុងការដោះស្រាយក៏ជាពិបាកក្នុងការប្រឈមជាមួយនឹងរឿងមួយចំនួនផងដែរបាទអញ្ចឹងក្រោយពេលដែលបាទពិនិត្យមើលបាទក្បួនបាទគឺបាទយាមក្រឡាហើយយើងប្រកាសជាឃើញហើយថាមានពេលវេលាល្អក៏ដូចជាមានពេលវេលាមិនល្អអញ្ចឹងសង្ឃឹមថាបងប្អូនចេះអនុវត្តទៅតាមក្បួនទាំងអខ្នេបាទ ខ្ញុំបាទក៏សូមមកធ្វើការបន្តជូនឯបាទគឺបើក្បួនមួយទៀតនោះគឺត定ជាមួយនឹងក្បួនក្នុងកាលមើទឹស្ទាំង8បាទសម្រាប់បើក្បួនក្នុងកាលមើទឹស្ទាំង8នាលថ្ងៃបង្គាទី12ខែធ្នូឆ្នាំ2023នេះដោយសារតែបើថ្ងៃអង្គាគឺមានកម្លាំង8 ដឹងហៅមរសគឺស្ថិតនៅទឹសបាអៃសានគឺទឹសបាច្រងបាខាំងជើងដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវងាយដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបើផ្សេងផ្សេងបើផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតបាយមុខតរកទឹសដែលជាដឹងហៅមរសប្រចាំថ្ងៃបើជាមុនសិន គឺត្រូវតបមុខតរកទឹអេសាននេះជាមុនសិនហើយសូមចេញนําទៅបំពេញកិច្ចការងារតាមក្រោយចោះបាទកាលណាដែលពុកម៉ែបងប្អូនធ្វើការបាយមុខតរកទឹអេសាននេះរួចហើយមានន័យថាពុកម៉ែបងប្អូនគឺបានបំពេញនៅកត្តាបកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅស្រីសស្ដី ក៏ជៀសរំយកនៅកម្លាំងដោះចាក្នុងការការពារក្នុងការថែរ្សាដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទយើងឃើញថាបើមិនមានអវ័យពីបាននោះទេចូលបើអនុវត្តទៅតាមក្បួនទាំងអស់គ្នាដើម្បីឲ្យបើថ្ងៃងារទី12គឺមានតែលៀបនឹងជ័យមានតែផ្លែនំការឆ្នះអស់មីស្ត្រៅហេងហេងផងដែរបាទ ខ្ញុំបាទក៏សូមមកធ្វើការបើបន្តជូននៅបើគឺក្បួនមួយទៀតនោះគឺត្រូវជាមួយនឹងក្បួនបាហោរាសាសប្រចាំថ្ងៃបាទបើយើងក្រឡេកមកមើលបើគឺបាហោរាសាសប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបើជូតបាទ រិស័យរបស់អស់លោកនេះដែលកើតឆ្នាំជូតនីបើថ្ងៃបောင်းគាទី12ខែធ្នូឆ្នាំ2023នេះបាទអស់លោកនេះដែលកើតឆ្នាំជូតដោយសារទៅមានបើធាតទឹកដោយសារទៅមានពងគឺបើទេវតាប្ររិស័យរបស់ពុកម៉ែបងប្អូននោះក៏ឃើញថាគឺធ្លាក់ស្រុតចោបាទនៅក្នុងបើថ្ងៃនេះជាស្ដ ਾਈ ណា បាទគឺបើអស់លោកអ្នកដែលកើតឆ្នាំបស្សតកណ្ដលយើងឃើញថាជោគជីតារិស័យរបស់ពុកម៉ែផងមិនសូវជាល្អប្រសើរប៉ុន្មាននោះទេមឡោះហើយនាំឲ្យទទួលរងនៅការប៉ះទង្គិចនិងក៏ដូចជាមានការគៀបសង្កត់ផ្លូវចិត្តច្រើនបន្តិចក្នុងថ្ងៃនេះបាទដោយឡែកចំ pur អ្នកប្រកបរបររុកស៊ីជួញដូរ តួលោកអ្នកបាទធ្វើអ្វីក៏ដោយត្រូវមានចិត្តបត្រជាតហើយមិនត្រូវយកភៀបបោ ಮೋ ហៈមិនត្រូវយកភៀបតោសៈដាក់ខ្លួននោះឡើយព្រោះមានតែផ្ដល់នៅផលអក្រក់ជាជាងផលល្អបើត្រឡប់មកវិញតែប៉ុណ្ណោះបាទដោយลายចម្ពោះសម្ព័ន្ធភាពស្នេហាប្រស្រ័យកុំខើញថ្មីចង់ចោលអ្នកចា ប្រយ័ត្នកំពីវាឆ្លងម្ដងម្នាក់ហើយត្រូវមកដេកឈឺចាប់នៅពេលក្រោយទៅវិញបាទអញ្ចឹងបាទនេះឯងគឺជាចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបើជូតរិស័យនេះថ្ងៃអង្គារទី12នេះបាទខ្ញុំបាទក៏សូមមកធ្វើការបាគុណគូទូទាយ ក៏ជៀបកស្រ ாய் នៅជើងលេខក៏ជៀបកស្រ ாய் នៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបបុកមកឯងបងប្អូនបទកើតនៅក្នុងបីឆ្នាំឆ្លើបាទសម្រាប់បារីស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លើនាលថ្ងៃអង្គារទី12បើខែធ្នូឆ្នាំ2023នេះសម្រាប់ឆ្នាំឆ្លើមានធាតใด សម្រាប់ឆ្នាំឆ្លៅមានពងគឺបើមនុស្សប្ររិស្ស័យរបស់ពុកម៉ែបងប្អូននោះក៏ឃើញថាគឺបើល្អជាមកជុំលុទេបាទថ្ងៃនេះគឺជាថ្ងៃដើមសប្តាហ៍ត្រូវនៅថ្ងៃយ៉ាងគានេះដោយសារតែជោគចិត្តរិស្ស័យរបស់ពុកម៉ែបងប្អូនគឺនៅកម្រិតបកកណ្ដាលឬក៏គេហៅថាកម្រិតប្រជុំដូចនេះហើយការប្រកបកិច្ចការងារអ្វីក៏ដោយលោកអ្នកក៏បៃ មានការប្រយុទ្ធប្រយាយបន្តិចបើផងដែរព្រោះក្រុមមនុស្សអាក្រក់អាក្រក់នោះគឺតាមយីយីនោះក៏នៅមានច្រើននៅឡើយទេបាទដោយឡែកចំពោះបាទអ្នកប្រកបប្រบวนរកស៊ីជួញដូរយើងឃើញថាការជួញទិញចិត្តឆ្ងាយទៅនេះក៏ជួបផលលំបាកក្នុងការរកផលបើចំណូលណាស់ដែរហើយក្រៅពីនេះ លោកនេះគួប្រយ័ត្នប្រយែងការមានចំនួនវិវាទបើថែមទៀតផងបាទដោយលាយចំពូសក្តិស្នេហាប្រស្រ័យកំឡោះក្រមុំឃើញថាកំចង់បាសាលបងជាមួយនឹងបកាមគុនប្រយ័ត្នត្រូវមករែកពុនភៀបបើຕົកសោកនៀទៅក្រោយហើយនាំជីវិតមិនភ្លឺស្វាងតាមអវ័យដែលជីវិតត្រូវមានបាទ អញ្ចឹងបន្តិចឯងគឺជាជោគជីវិតវិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងមួយឆ្នាំឆ្លៅបារិស័យនីថ្ងៃបាអង្គាបាទី12នេះបាទខ្ញុំបាទក៏សូមមកធ្វើការបបន្តជូនណៃបាជើងលេខបន្តជូនណៃមួយឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងពុកម៉ែបងប្អូនដែលកើតនៅក្នុងមួយឆ្នាំបាខាលវិញម្ដងបាទ ចម្ពោះរិស្ស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំខាលនាលថ្ងៃបាទគឺបាអង្គាទី12ខែធ្នូឆ្នាំ2023នេះបាទសម្រាប់ឆ្នាំខាលមានធៀបជើសម្រាប់ឆ្នាំខាលមានពងគឺបាយៈស្រីរិស្ស័យរបស់ឪពុកមាបងប្អូននោះក៏ឃើញថាគឺខ្ពស់ត្រដាត្រដឹមបាទ នៅក្នុងបើថ្ងៃនេះយើងឃើញថាកិច្ចការងារតូចធំហើយបើចង់បាដំបាបើអត់ដំណើរការបាគឺយូរមកហើយអាចចាប់ផ្ដើមងារទៅនេះបានមកវិញបាពីព្រោះថាផលដែលឆ្លើយតបមកវិញនោះគឺក្រនជាទីពេញចិត្តក្រនជាទីពេញថ្លើមដល់លោកអ្នកផងដែរបាទសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជួញដូរ ក្នុងពេលវេលានេះមានការរីកលូតលាស់បើគួរសមហើយបើចង់ពងរីកមុខរបរថ្មីថ្មីក៏ជាមានការបណ្ដាក់តុនរកស៊ីក្នុងអវ័យមួយក៏តែងតែផ្ដាល់ជាលទ្ធផលល្អល្អមកវិញយ៉ាងដូចសមប្រកបបាទដោយលាយចម្ពោះសម្ព័ន្ធភិទស្នេហាប្រស្រ័យកំឡោះក្រមុំក៏ជាពូម៉ាយវិម៉ាយក្តីជួបភិបបារកាមចាត់ នឹងមិនសូវទុកចិត្តបាក់គ្នាប៉ុមម៉ានុទេគឺភាពបើប្រចាយប្រច័នកំពុងតែចូលលុកលុយច្រើនក្នុងថ្ងៃនេះបាទអញ្ចឹងបាទនេះឯងបាទគឺជាចុកជារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលបាទរិស័យក្នុងថ្ងៃបង្គាទី12នេះបាទខ្ញុំបាទក៏សូមមកធ្វើការបើគុណគូទូទាយក៏ដូចជាបកស្រាយ នៅបើជើងលេខនៅបើឆ្នាំបើកំណត់ជាបន្តតទៅទៀតបាទគឺត្រូវជាមួយនឹងបើពួកម៉ែបងប្អូនដែលកើតនៅក្នុងបើគឺបើឆ្នាំបើថោះវិញម្ដងបាទបើយើងក្រឡេកមកមើលរិយស័យរបស់អរលោកអ្នកដែលកើតឆ្នាំថោះក្នុងថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2023នេះជាក់ស្ដែងណាឆ្នាំថោះយើងឃើញថាមានធាតឈើយើងឃើញថាមានពងគឺបើមនុស្សស្រី រេស័យរបស់ពុកម៉ែបងប្អូនក្នុងថ្ងៃនេះក៏ឃើញថាខ្ពស់ត្រដែត្រដឹមបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាគឺល្អប្រសើរខ្ពស់ត្រដែត្រដឹមមិនតែប៉ុណ្ណោះគឺមានបពន្ធលឺឆៅព័ន្ធរាំងស័យរីកស្គូស្គាយទៅទៀតដូច្នេះហើយផ្ដល់ជាលទ្ធផលល្អសម្រាប់លោកអ្នកចោចាគោរជា ធ្វើការបដណត្តនក៏ជាការចោះហត្ថលេខាអ្វីមួយដែលជារឿងសំខាន់ផងដែរបាទចំពោះបាអ្នកប្រកបរបររោគស៊ីជួយដូជាក់ស្ដែងណាស់បើចង់បោះទុនតូចធំមិនទោះខវៃនោះដែរតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយតើបមិនត្រូវអាសាបងប្រកាសដោយប្រការណាមួយបាទ រីអែបញ្ហាសក្តិសណេហាប្រុសស្រីកំឡោះក្មេងកឬជាពូម៉ាយវិម៉ាយក្តីមានការស្រស្រួលមានការផ្អែមល្ហែមល្អជាប្រពៃក្នុងថ្ងៃនេះបាទអញ្ចឹងបាទនេះឯងគឺជាចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំថ្ថបាទរិស័យនេះថ្ងៃបាទគឺអង្គារនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបើកូនគូទូទាយ នៅดวงចិត្តរិស័យរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតនៅក្នុងគឺឆ្នាំរងវិញម្ដងបាទសម្រាប់រិស័យរបស់លោកអ្នកដែលកើតឆ្នាំរងនាងថ្ងៃអង្គារទី12បើខែធ្នូឆ្នាំ2023នេះជាក់ស្ដែងឆ្នាំរងឃើញថាមានធ ਿਤ មាសយើងឃើញថាមានពងគឺតាវដាប្រុស ឫសសៃរបស់លោកអ្នកនោះក៏ឃើញថាគឺបាទល្អជាមសុមនោះទេបាទយកឃើញថាការប្រកបកិច្ចការងាររបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំរងនេះថ្ងៃនេះឃើញថាពុំមានអ្វីប្រើប្រដៅបដោផ្លាស់នោះទេគឺដោយសោះមួយដងបាទដោយឡែកបងយើងបកមួយមើលអ្នកប្រកបរបររោគសីជួនដូឃើញថាការរោគផលចំណូល ມັນត្រូវឲ្យອະເທດຕະຈຸນຈົ mp ຽະປາກາຈາລູລາຍប្រຍັດជູບរឿងໂດຍពຽចចាស់លោកពូថាឲ្យຈົ mp ຽະຖູ່ໂດຍຕະខោឯកາສອງມາវិញຄຶ່ນថាຕັງໂດຍອູ້ឫໄສបាញ់ຈາຈົງໃຫ້ស្រួលມັນស្រួលກើតមានតែຈຸລຸເວียดຖ້າມຕຽພອງບາດໂດຍລາຍຈຳປຸສ ম্প ອນເພດສະນາຫາໂປໄສກំຫຼော့ກະມົມກໍໂດຍຊິປູ່ໝາຍບໍ່ໝາຍໃດ មានភៀបបផុយស្រួយចំនួនវិវៀតណាក៏3មានការប្រយាយប្រាយឲ្យបានខ្ពស់ក្នុងថ្ងៃនេះបាទអញ្ចឹងបាទនេះឯងគឺជាចុកចិត្តរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរងបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខបន្តជូននៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវិសាញ់បាទ សម so like ្រាប់បារីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំមសាញ់នាថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2023នេះដែរជាក់ស្ដែងឆ្នាំមសាញ់មានធាតុភ្លើងឆ្នាំមសាញ់មានពងគឺបមនុស្សប្ររីស័យរបស់លោកអ្នកនោះឃើញថាគឺទលាក់ស្រត់ចោបាទនៅក្នុងថ្ងៃនេះការប្រកបក ਾਇ ការងារលោកអ្នកមិនត្រូវបើគឺស្រាវាកាងារធំដុំពេកនោះឡើយ ពីព្រោះថាផលជាផ្លែផ្កាក៏តែងតែឆ្លើយតបមិនដូចទីកបបំណងនោះទេបាទបើយើងបកមកមើលការប្រកបរបររោគស៊ីជួយដូរបស់អស់លោកអ្នកដែលកាលឆ្នាំមុសាញ់ងារថ្ងៃទីបាទគឺ12នេះវិញបាទឃើញថាទោះជួយទីចិត្តឆ្ងាយការរោគផលគំរៃនោះឃើញថាបាទគឺពិបាកក៏ពិតមែនតែលោកអ្នកក៏ អើជួបបភិបបសរណុកបាទมันមានអវ័យចូលមកបៀតเบียนយាយីនោមពិបាកទុបតលនោះដែរបាទដោយឡាយចំពោះបញ្ហាគូស្នែប្រស្រ័យកំឡោះក្មេងឯនេះវិញឬក៏ពស់ម៉ៃវិម៉ៃក្តីឯនេះវិញក៏មានការប្រឆាំងនិងចង់ចង់ចាញ់ចង់ឈ្នះគ្នាជាញឹកញាប់បាទអញ្ចឹងបាទនេះឯងគឺជាជោគទេតារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីក្នុងថ្ងៃអင်္ဂါទី12នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការបកគុណគូទុតិយ៍គ្រូចាបកស្រាយគ្រូចាបាទគឺបង្ហាញជូននៅឆ្នាំបកកំណាតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមីសម្រាប់ឆ្នាំមមីរៀបស័យក្នុងថ្ងៃបង្គាទី12ខែធ្នូឆ្នាំ2023នេះជាក់ស្ដែងឆ្នាំមមីយើងឃើញថាមានធាតុភ្លើងយើងឃើញថាមានពងគឺទេវតាស្រី រិស្ស័យរបស់លោកអ្នកនោះឃើញថាគឺល្អជាមួយຊុមនោះទេបាទដោយសារតែថ្ងៃនេះបាទគឺជាថ្ងៃបាក់អង្គារិស្ស័យល្អគឺគម្រិតបកកណ្ដាលដូច្នេះហើយរាល់ដំណើរជីវិតស្ថិតនៅលើកំណត់ផ្លូវរដេប្រដប់បន្តិចបន្តួចម្ល៉េះហើយទោះធ្វើអ្វីក៏តែងតែมันស្រាច់តាមគោលដៅឬក៏មានការជឿនលឿនទៅមុខដោយកបបំណងនោះឡើយ សម្រាប់អ្នកប្រកបរបររកស៊ីជួយដੋក៏ដូច្នោះដែរការចង់បោះតនទៅលើអវ័យមួយត្រូវមើលមុខត្រូវមើក្រោយព្រោះផ្លែកាដើរទៅទៅបានមកវិញក៏មានភាពយ៉ាប់យឺនសម្បំណាស់បាទចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីបាទឃើញថាជួបបាទគឺបញ្ហាប្រទាំងប្រទើក៏ច្រើនឯការផ្អែមល្ហែមក៏ច្រើនបាទក្នុងថ្ងៃនេះបាទ ចំណាងបណ្ឌិតឯងគឺជាជោគជីតារិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំបាទមុំីរិស័យក្នុងថ្ងៃអង្គារទី12នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមុំម៉ែរិស័យនាថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2023នេះសម្រាប់ឆ្នាំមុំម៉ែមានធ ਿਤ មាសឆ្នាំមុំម៉ែមានពងគឺតេវតាស្រី ឫសអៃរបស់លោកអ្នកនោះក៏ឃើញថាគឺបាទល្អជាមនុស្សនោះទេបាទការប្រកបកិច្ចការងារក្នុងថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកតោងតែកមានការប្រយុទ្ធប្រយែងបាទនឹងមិនត្រូវຕົកចិត្តមនុស្សដោយជឿជាក់សម្ដីគេងាយងាយនោះឡើយ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការជួញទិញចិត្តឆ្ងាយក្នុងថ្ងៃបង្គាទី12នេះដែរមានភៀប្រទាំងប្រច្រើននិងពិសេសឲ្យប្រយ័ត្នបើចំលួយវៀតក៏កើតកើតមានឡើងបាទដូចឡាយបើយើងបកមួយមើលសេចក្តីសនហារបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំអុំម៉ែជាក់ស្ដែងណាស់កំឡោះក្រមុំកប3យកភៀបាគឺ អើកុំកប3យកភៀបបាចង់ចាញ់ចង់ឈ្នះដាក់ក្នុងចិត្តច្រើនបាទបើពុកនោះទេនឹងកើតមានតែភៀបរកាមរកោសបាទគឺអត់ឈប់ឈរកើតមិនឡើងតែបំណបាទអញ្ចឹងបាទនេះឯងគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំមមែរីស័យក្នុងថ្ងៃថ្ងៃនេះបាទខ្ញុំបាទក៏សូមមកធ្វើការបំបន្តជូននៅជើងលេខបន្តជូននៅឆ្នាំរបស់កំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ុកម៉ាយបងប្អូន បដិការនៅក្នុងបាទគឺឆ្នាំបាវកពេញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំវកនាលថ្ងៃបាទអង្គាទី12ខែធ្នូឆ្នាំ2023នេះជាក់ស្ដែងឆ្នាំវកមានធៀបដែរជាក់ស្ដែងឆ្នាំវកមានពងគឺរយៈប្រុសរិស្ស័យរបស់លោកអ្នកឃើញថាគឺខ្ពស់ត្រដាលត្រដឹមបាទបើយើងបកក្រឡេកមួយមើលរិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំវកដោយសារតែថ្ងៃនេះរិស្ស័យគឺឡើងខ្ពស់ ប a យើងក្រឡេកមកមើលការរស់នៅប a ចង់ពឹងពាក់អ្នកដតីឲ្យជួយក្នុងរឿងអ្វីមួយតែងតទៅជាលទ្ធផលល្អៗមកវិញក្រាន់ជាទីពេញចិត្តជានិចនៅក្នុងថ្ងៃនេះធ្វើអ្វីងាយឆាប់ចប់នឹងទទួលបានលទ្ធផលលឿនលឿនសម្រាប់ប a លោកអ្នកប a ប្រកបប a របបរកស៊ីជួញដូរវិញ ចូលលោកអ្នកក៏បីបើបង្កើនការទំញដំណងជាមួយនឹងអ្នកដតីឲ្យបានឆរើនព្រោះអាចទទួលផលប្រយោជន៍មកវិញយ៉ាងឆរើនចាក់ជាពំខានបាទដោយឡែកការបើធ្វើដំណើរទីចិត្តឆ្ងាយក៏ឃើញថាជួបភាពបសុខដំទាំងពេលទៅទាំងពេលត្រឡប់មកវិញបាល្អផងដែរបាទ ដរណៃចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្មេងក៏ជាពូម៉ៃមីម៉ៃក្តីត្រូវចេះយកចិត្តទុកដាក់ថែទាំចំណងស្នេហាទៅមិនកើតនៅរឿងបែកបាក់នៅបាគ្រាខាងមុខបាទអញ្ចឹងបានេះឯងគឺជាចុកតារាសីរបស់លោកអ្នកដែលកើតឆ្នាំវកបារាសីក្នុងថ្ងៃអង្គារទី12នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការបាគុនគូទូទាយក៏ជិះបកស្រាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅបពកម៉ាយបងប្អូនដែលកាលឆ្នាំបារោការបាទជាស្រាយណាស់ឆ្នាំរោការក្នុងថ្ងៃអังกฤษទី12កញ្ញាឆ្នាំ2023នេះដោយសារតែឆ្នាំរោការមានធាតុដីឆ្នាំរោការមានពងគឺយៈប្ររិយស័យរបស់បពកម៉ាយបងប្អូនក៏ឃើញថាគឺល្អជាមួយជាមួយលុយទេបាទ ក <cvida> evening... deer... there... ារប្រកបកិច្ចការងារនារថ្ងៃនេះបើទោះបីបើលោកអ្នកបើធ្វើໄວមួយច្រើនតែมันសម្ raí លទ្ធផលនិងបើមានការជជែកអ្វីមួយក៏ច្រើនតែទោះពាកសម្ដីគ្នាទៅវិញទៅមកទៅទៀតបាទបើយើងបកមួយមើលអ្នកប្រកបរបររកស៊ីជួញដូរការរពលកំរៃมันត្រូវលុបលោននោះឡើយ បាទពំនូទេប្រយ័ត្នបានបាត់ដៃតទៅទេវល់ត្រឡប់ចូលផ្ទះវិញដោយលាយចំពោះបញ្ហាគឺសក្តិដែលស្នេហាប្រុសស្រីកំឡោះក្មេងមានការលេចចេញនៅបាតុភិបរកាមប្រកបខ្លះខ្លាដោយសារការប្រចាយប្រចានកំពុងតែបាត់បางមុខបាទអញ្ចឹងនេះឯងគឺជាចុកចតរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំរការិស័យនាលថ្ងៃអង្គារទី12នេះបាទ ចុងបាទក៏សូមមកធ្វើការគុនគូទូតទីក៏ជាបកស្រាយនៅជើងលេខនៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុងបាទគឺឆ្នាំបចវិញម្ដងបាទចំពួររិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចបាទនេះថ្ងៃបង្គាទីបាទគឺ12បខែធ្នូឆ្នាំ2023នេះ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំចដោយសារតែមានធៀបដៃដែលតែមានពងគឺយ៉កស្រីរិះស័យរបស់លោកអ្នកនោះក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទនៅក្នុងបងថ្ងៃនេះផងដែរឃើញថាផលល្អៗនិងផលអក្រអក្រគឺនៅលាយឡំគ្នានោះឡើយម្ល៉េះហើយចូលប្រយ័ត្នប្រយែងបញ្ហាការធ្វើដំណើរទាំងប្លោយឆ្ងាយទាំងផ្លូវចិត្តបន្តិចបាទ សម្រាប់បញ្ញៈប្រកបរបររុកស៊ីជួយដੋមានបញ្ហាមិនល្អនឹងផលប៉ះតង្កិចច្រើនយីយីដូចនេះទោះធ្វើអ្វីត្រូវមានចិត្តបើអត់ធ្មត់ហើយធ្វើមិនដឹងមិនលឺចំពោះរឿងខ្លះតើបល្អប្រសើរផងដែរបាទដោយឡែកបើយើងក្រឡេកមកមើលសេចក្តីស្នេហាបើតេតតងជាមួយនឹងប្រុសស្រីកំឡោះក្មេងក៏ជាពុះម៉ាយមិនម៉ាយក៏ដែរ មានការប្រឆាំងនិងមានការប្រទាំងប្រទះនឹងគឺចំពោះគ្នាច្រើនបាទអញ្ចឹងបាទនាយឯងគឺជាជោគវិទ្យាល័យរបស់លោកនែដែលកើតឆ្នាំចរិស្ស័យក្នុងថ្ងៃអង្គារទី10នេះបាទខ្ញុំបាទក៏សូមធ្វើការគຸນគូទូទាយក៏ដោយជាបកស្រាយនៅជើងលេខបកស្រាយនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកនែបាទដែលកើតនៅក្នុង3ឆ្នាំកុលបាទ ចម្ពោះរិស័យរបស់លោកអ្នកដែលកើតឆ្នាំកុលបាទនីបើថ្ងៃបើគឺអង្គាទី12ខែធ្នូឆ្នាំ2023នេះសម្រាប់ឆ្នាំកុលដោយសារតែមានបើគឺធាតទឹកដោយសារតែមានពងគឺបើមនុស្សស្រីរិស័យរបស់លោកអ្នកនោះក៏ឃើញថាខ្ពួរត្រដាត្រដឹមបាទ ការប្រកបកិច្ចការងារនៅក្នុងថ្ងៃបង្គាទី12នេះផងដែរឃើញថារឿងរ៉ាវអក្រក់បានរត់ចេញឬក៏ហោះរំលងហើយផលលលនឹងចូលមកចំនួនវិញទៅទៀតចម្ពោះអ្នកប្រកបរបរโรកស៊ីជួយដੋបើចង់ធ្វើការតំណែងមុខរបរអវ័យ1អាចហុចជាលទ្ធផលក្រន់បើជាងមុនបន្តិចវិញប៉ុន្តែយ៉ាងណាចំណូលបើគឺកុំរំពឹងពេក ព្រោះនៅតែបាទចោតជាបញ្ហាដដែលទេបាទដោយឡែកបងយើងបងមកមើលបញ្ហាសេចក្តីស្នេហាប្រោះស្រីបាទរបស់លោកអ្នកដែលកើតឆ្នាំកុលបាទមានការផ្អែមល្ហែមនិងកំពុងតែរិចលូតលាស់ទៅមុខបាទជាប្របបីនោះទេក្នុងថ្ងៃអង្គារនេះបាទអញ្ចឹងបាទនេះឯងគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុងបាទគឺឆ្នាំកុលរាសីនេះថ្ងៃអង្គារទី12នេះបាទ សម្រាប់បកការបច្ចេកជូននៅមហោរសាប្រចាំថ្ងៃបាទយើងខ្ញុំបានធ្វើការគូនគូទូទាយនៅជោគចតារិស័យទាំង12ឆ្នាំបាទទូទាយសម្រាប់ថ្ងៃអង្គារទី12ខែតុលាឆ្នាំ2023នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបាទគឺបកឆណែលប៉ EP នេះនោះក៏សូមជួយចុចប៊ូតុងគឺ Subscribe បើក៏ជាជួយចុចប៊ូតុង Like ហើយនិង Share ដើម្បីទទួលបាននៅបាទអត្តបតថ្មីថ្មីក៏ជាមេរៀនថ្មីថ្មីបាទចំណេះដឹងថ្មីថ្មីដែលយើងខ្ញុំតាំងទៅធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទបាទសូមអរគុណនិងសូមបិទជ្រាបលាយើងនៅវិលមកជួបគ្នានៅអត្តបតល្អល្អអត្តបតថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ